បងប្អូនមុនបាញ់លុយធ្វើបុណ្យតាម Facebook ត្រូវមើលឲ្យច្បាស់ប្រយ័ត្នប៉ះចំជន់ឆោមកសង្គមមនុស្សបច្ចុប្បន្នពោពេញទៅដោយការសម្ដែងនិងការកុហកបោកប្រាស់ដើម្បីតែផលប្រយោជន៍បុគ្គលឬក្រុមពេលខ្លះសូម្បីតែសកម្មភាពសប្បុរសធម៌ដែលតាក់ទងទៅនឹងរឿងរ៉ាវកំសត់តាក់ចិត្តមហាជននោះក៏ត្រូវបានជន់ឆ្លៀតឱកាសមួយចំនួនយកមកកលៃធ្វើជាមុខរបររកស៊ីទាញយកផលចំណេញនិយាយឲ្យចំព្រោះតែលុយមិនខ្លាចបុណ្យបាបសំបីសោះតែម្ដងជាក់ស្ដែងថ្មីថ្មីរឿងរ៉ាវស្រដៀងគ្នានេះបានកើតឡើងនៅលើទីអារាមមួយកន្លែងនៅខេត្តតាកែវដែលមានឈ្មោះថាវត្តចឹកជ្រុំដោយសារព្រះវិហាររបស់វត្តមួយភាគធំត្រូវបានបំផ្លិចបំផ្លាញដោយអគិភ័យកាលយប់ថ្ងៃទី23ខែសីហាឆ្នាំ2024នោះលោកគ្រូចៅអធិការព្រះនាមចយពៅបានបង្ហោះសារអំពាវនាវរកជំនួយតាម Facebook ការបង្ហោះរបស់ចៅអធិការវត្តចឹកជ្រុំត្រូវបានឆ្លើយតបជាវិជ្ជមានពីសប្បុរសជននិងពុទ្ធបរិស័ទជិតឆ្ងាយដោយបាននាំគ្នាចូលរួមបរិច្ចាគជាថវិកាតាមសទ្ធាជ្រះថ្លារៀងៗខ្លួនទាំងផ្ទាល់និងភាគច្រើនបាញ់តាម QR Code ដោយមើលឃើញថាសារបង្ហោះរបស់ព្រះចៅអធិការវត្តចឹកជ្រុំដែលមានភាពកំសត់ចាក់ដោតនិងអន្ទងចិត្តសប្បុរសជនមានសន្ទុះកាន់តែច្រើននោះស្រាប់តែក្រុមជនឆ្លៀតឱកាសបានចម្លងយកខ្លឹមសារនិងរូបភាពរបស់លោកគ្រូចៅអធិការទៅបង្កើតជាផេកខ្លែងខ្លាយហើយបង្ហោះជាសារដូចគ្នានេះដើម្បីប្រមូលជំនួយពីសប្បុរសជនចូលទៅក្នុងហោប៉ៅផ្ទាល់ខ្លួនតាមរយៈការបន្លំដាក់ QR Code របស់ពួកគេសកម្មភាពទាំងនេះជនរងគ្រោះមិនមែនតែអ្នកដែលបានបាញ់លុយទៅឲ្យក្រុមឆ្លៀតឱកាសទាំងនោះប៉ុណ្ណោះទេប៉ុន្តែវាគឺជាការរងគ្រោះផ្ទួនផ្ទួនសម្រាប់វត្តចឹកជ្រុំព្រោះចៅអធិការក៏បង្ហោះសុំជំនួយហើយក្រុមឆ្លៀតឱកាសក៏បង្ហោះសារបន្តនៅពេលដែលភេកខ្លាញ់ខ្លាយត្រូវបានទំលាយមហាជនដែលដឹងឮអាចនឹងខ្លាចរអាលែងហ៊ានធ្វើបុណ្យទាំងភេកពិតទាំងភេកខ្លាញ់ខ្លាយព្រោះតែពួកគាត់ខ្លាចរអាដោយបែងចែកមិនដាច់មួយណាពិតមួយណាខ្លាញ់ខ្លាយដោយពុំអាចទ្រាំបាននៅថ្ងៃនេះលោកគ្រូចៅអធិការចយពៅបានធ្វើការផ្សាយផ្ទាល់តាម Facebook និងបង្ហោះវីដេអូបោអាក្រាតជនខលខូចនិងអំពាវនាវសូមសប្បុរសជនមេត្តាកុំចាញ់បោកជនខលខូចទាំងនោះក្រៅពីមានជនឆោបោកតាម Facebook ហើយនោះលោកគ្រូចៅអធិការក៏បានបញ្ជាក់ឲ្យដឹងថាមានជនបោកប្រាស់ម្នាក់នៅខាងក្រៅ Facebook បានស៊ីដាច់ថវិកាសប្បុរសជនដែលបានចូលរួមជួសជុលព្រះវិហារចំនួន650ដុល្លារនិងលុយខ្មែរ2លានរៀលរត់គេចខ្លួនបាត់ស្រមោលថែមទៀតផងសូមជម្រាបថាព្រះវិហារនៅក្នុងវត្តចឹកជ្រុំឃុំសំរោងស្រុកត្រាំកក់ខេត្តតាកែវត្រូវបានរងការបំផ្លាញមួយភាគធំដោយអគិភ័យឆាបឆេះកាលពីយប់ថ្ងៃទី23ខែសីហាឆ្នាំ2024ហើយសម្រាប់សប្បុរសជនដែលចង់ចូលរួមបរិច្ចាគអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទដៃរបស់លោកគ្រូចៅអធិការចយពៅដោយផ្ទាល់តាមរយៈលេខ012 93 95 14និង090 93 95 14លែង Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia